តាមការចុះផ្សាយរបស់ ETA នៅថ្ងៃប្រហោះទី2ខែឧសភាលោក Volodymyr Zelensky បានប្រកាសច្បាស់ច្បាស់ថាផ្លូវតែមួយគត់ដែលអ៊ុយក្រែនអាចចូលជាសមាជិកអង្គការ NATO បានគឺលុះត្រាតែប្រទេសនេះប្តូររុស្ស៊ីលើសមរភូមិឲ្យបានសិនខណៈសម្ព័ន្ធភាពដឹកនាំដោយសហរដ្ឋអាមេរិកមួយនេះធ្លាប់បញ្ជាក់ហើយថាទីក្រុងគៀវមិនអាចក្លាយជាសមាជិកខ្លួនបានឡើយបើការប្រយុទ្ធគ្នានៅតែបន្ត We Active ជីវិតកាន់តែរីករាយកាន់តែរស់រវើកក្នុងអំឡុងពេលប្រជុំជាមួយមន្ត្រីយោធានៅទីក្រុងគៀវលោក Zelensky អះអាងថាខ្ញុំជឿថាយើងមិនអាចចូលអង្គការ NATO បានឡើយលុះត្រាតែយើងឈ្នះសិនខ្ញុំមិនគិតថាគេនឹងអនុញ្ញាតឲ្យយើងចូលទេទាំងដែលប្រទេសរបស់យើងកំពុងមានសង្គ្រាមនោះលោកថែមទាំងពន្យល់ថាការចូលជាសមាជិកក៏តម្រូវឲ្យមានការយល់ព្រមជាឯកច្ឆន្ទពីសមាជិកទាំង32របស់សម្ព័ន្ធភាពនេះដែរម្យ៉ាងប្រទេសខ្លះស្ទាក់ស្ទើរមិនហ៊ានទទួលស្គាល់អ៊ុយក្រែនទាំងដែលកំពុងមានចំនួនប្រដាប់អាវុធទេហេតុផលគឺតែពួកគេមានអារម្មណ៍ប្រឈមនឹងហានិភ័យដូច្នេះដើម្បីឲ្យអ៊ុយក្រែនចូលក្នុងសម្ព័ន្ធភាពនេះបានយើងត្រូវតែឈ្នះរស្ស៊ីសិនអ៊ុយក្រែនបានដាក់ពាក្យជាផ្លូវការដើម្បីចូលរួមក្នុងប្លុកការពារឆ្លងមហាសមុទ្រអាត្លង់តិកមួយនេះនៅក្នុងខែកញ្ញាឆ្នាំ2022ហើយពេលនោះឯងអគ្គលេខាធិការអង្គការ NATO លោក Jens Stoltenberg និងសមាជិកផ្សេងៗបានបញ្ចេញយោបល់ថាថ្ងៃណាមួយអ៊ុយក្រែនច្បាស់ជាខ្លាចជាផ្នែកមួយនៃអង្គការនេះជាក់ជាមិនខានគ្រាន់តែមិនដឹងថាពេលណាប៉ុណ្ណោះទោះបីជាយ៉ាងណាក៏ដោយរុស្ស៊ីមិនសប្បាយចិត្តឡើយហើយតែងតែប្រឆាំងចំពោះការប៉ុនប៉ងចូល NATO របស់អ៊ុយក្រែនលើពីនេះទីក្រុងមូស្គូចាត់ទុកការពង្រីករបស់ NATO ឆ្ពោះទៅព្រំដែនរបស់ខ្លួនថាជាការគំរាមកំហែងសន្តិសុខដ៏ធំខណៈប្រធានាធិបតី Vladimir Putin អះអាងថាមហាអំណាចលោកខាងលិចកំពុងប្រើទីក្រុងគៀវដើម្បីប្រឆាំងរុស្ស៊ីបន្ទាប់ពីការដួលរលំនៃសហភាពសូវៀត។